ជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូដែលខ្ញុំទៅបោះបាយបិណ្ឌហើយនៅចន្លោះពេលព្រឹកឡើងដែលត្រូវវេនខ្ញុំកាន់បិណ្ឌណាបងប្អូនអញ្ចឹងឲ្យកាន់បិណ្ឌហ្នឹងខ្ញុំអត់បានទៅជាមួយម៉ែទេទៅជាមួយឪពុកពួកអីរាល់ឆ្នាំដែលបានទៅធ្វើបុណ្យជុំគ្នាជាមួយឪពុកអីហើយក៏បានជុំបងប្អូនទាំងអស់ដែរករណីដែលជុំមានតែពេលជុំធំអីចឹងណាបងប្អូនអញ្ចឹងពេលយើងមកទៅដល់ផ្ទះនេះយើងចាប់ផ្ដើមរៀបចំធ្វើការឲ្យអង្គមន់អីអីចឹងណាបងប្អូន ប៉ុន្តែពេលព្រឹកព្រលឹមបន្ទាប់ពីយើងធ្វើការលំហាត់ប្រាណរយៈពេល10នាទី20នាទីអ្នកមើលស្បែកមុខខ្ញុំណាបែកញើសព្រាតនោះម៉ែ អកូននេះ អានេះអញ មកកូននេះ ចូលមួយណាគេផឹកអស់មក ទាំងបីមក ណាគេអស់មក ទៅវិញទៅមកឥឡូវហ្នឹងចាប់ផ្ដើមធ្វើការបង្ខិតបង្ខំម្ដាយហើយនឹងក្មេងស្រីដែលនៅជិតផ្ទះអត់មានបង្ខិតបង្ខំឲ្យគាត់ធ្វើអីទេបងប្អូនឲ្យគាត់ញ៉ាំទឹកអាពេលព្រឹកអាពេលយើងភ្ញាក់ពីដេកឡើងយើងត្រូវញ៉ាំទឹកជំនួសឲ្យបានមួយកែវពួកអីយើងអត់សូវញ៉ាំទឹកចឹងសុខភាពយើងក៏វាអត់សូវល្អដែរហើយចន្លោះពេលព្រឹកហ្នឹងគឺគួរតែញ៉ាំទាំងអស់គ្នាទៅពេលដែលភ្ញាក់ពីគេងណាបងប្អូនអញ្ចឹងខ្ញុំនេះ ម៉ែខ្ញុំគាត់ជាអ្នកធ្វើម្ហូបធ្វើមហាឲ្យខ្ញុំទៅវត្តជាមួយនឹងឪពុកអីចឹងណាបងប្អូនហើយវត្តហ្នឹងក៏អត់ឆ្ងាយពីផ្ទះខ្ញុំទេដូចជាវីដេអូដែលខ្ញុំទៅបោះបាយបិណ្ឌអញ្ចឹងវានៅជិតផ្ទះដែរទេហើយខ្ញុំក៏ទៅជាមួយឪនឹងជាប់និស័យធ្វើបុណ្យជាមួយឪពុកលៀងកម្មដែលយើងធ្លាប់បានធ្វើអាក្រក់អីលើគាត់ឬក៏ពាក្យសម្ដីអីវាលើសលួសអីចឹងណាបងប្អូន ចឹងទៅជាមួយគាត់ទៅក៏បានជួបជាមួយនឹងអ្នកដែលនៅជិតផ្ទះអីគាត់ជិះកាត់នាំក្មួយដើរលេងពេញវត្តតែម្ដង ហើយវត្តខ្ញុំអើយអត់តែចន្លោះពេលភ្ជុំឬក៏មានរវល់អីគឺតែងតែមានអ្នកលក់គាត់មកលក់ហោហែចឹងទៅហើយខ្ញុំទៅនេះចង់យឺតទេដល់បងប្អូនអាងទៅនៅជិតផ្ទះគិតថាអើយចាំរៀងគៀកម៉ោងអីបន្តិចដែរទៅហើយទៅឲ្យមានណាទៅដល់គេមកឡើងពេញវត្តហើយអើយគៀកអាពេលយើងសូត្រមុនសូត្រអីទៀតដល់បងប្អូនចឹងទៅដល់មានបានហូបបាតលោកបាត់អីទេឆ្នាំនេះគឺមេរៀនដល់ធំធេងតែម្ដងគឺលើកក្រោយអត់មានត្រូវទៅយឺតចឹងទៀតទេអាចនឹងទៅលឿនជាងហ្នឹងអីចឹងទៅតែលឿនណាបងប្អូនដូចជាម៉ោងមិនទាន់10ស្រួលបួលហងអើយាយយាយអីយាយតាអីគាត់ចាប់ផ្ដើមរៀបចំដាក់អើយចង្ហាន់ប្រគេនលោកអីបងប្អូនហើយមានណាខ្ញុំណាទៅដល់ស្វេស្វាចាប់ផ្ដើមរៀបចំដាក់ចានដាក់អីឲ្យចាប់ម្ហូបចាប់បាយអីចឹងណាបងប្អូនហើយវេនខ្លួនឯងទៅវេនភូមិខ្លួនឯងទៅដល់មានណាជួបសិទ្ធអ្នកស្គាល់បងប្អូននេះសិទ្ធអ្នកស្គាល់ហើយមិត្តភ័ក្តិបងបងខ្ញុំអីចឹងណាបងប្អូនហើយអញ្ចឹងខ្ញុំទៅដល់ខ្ញុំចាប់ផ្ដើមអុជធូបអុជអីទៅដោតធូបដោតអីហើយអញ្ចឹងទៅចាប់ផ្ដើមរៀបចំអើយដាក់បាយហ្នឹងក៏ខ្ញុំអត់បានទៅជារាប់ដែរដំបងកម្រងខ្ញុំថាខ្ញុំទៅវេហើយខ្ញុំមកវិញទេអញ្ចឹងបានខ្ញុំថាបាច់តន់ប្រញាប់ទៅលឿនពេកអីចឹងណាតែទៅមានណាបងប្អូនហើយជ្រុលម៉ោងលោកគាត់អត់នៅកន្លែងទេអញ្ចឹងយើងនៅចាំស្ដាប់លោកសោតធម៌អីទៅចាប់អីសិន ហើយក៏អត់បានវេបានអីដែរទៅដល់ឲ្យចាប់ផ្ដើមអង្គុយស្ដាប់លោកសូត្រធម៌សូត្រអីមកយាយខ្ញុំគាត់មកតាំងព្រឹកព្រលឹមមកបងប្អូនគាត់មកតាំងអាពេលអើយបោះបាយបិណ្ឌអាពេលវីដេអូហ្នឹងទៅមួយមកយាយហ្នឹងមកយាយគាត់មកទេហើយគាត់ទៅវិញមួយសាទៀតហើយតែគ្រាន់គាត់ទៅលឿនអញ្ចឹងណាហើយនេះឲ្យចាប់ផ្ដើមដល់ម៉ោងចង្ហាន់លោកអីចឹងទៅយាយឬក៏អីចឹងទៅគាត់ឡើងវេឲ្យលោកឲ្យអីចឹងណាបងប្អូនអញ្ចឹងអើយខ្ញុំនេះបាននៅចិត្តមួយយាយ អត់ដែលលើឲ្យរបស់ដែលល្អតាមទេឋានប្រសើរទេណាណារមែមានអាចយើងយូមានយកតាមទេនោនោអេតេនសាចវាចេអ្នកដោយជាសាសាចវាចានិសវៈទេហតុសាបតិអរោកេយសុខាញេវកុសលាញអនាមយ៉ាង ពេលនៅចិត្តមួយយាយចឹងរៀងនឹមនួនតិចរៀងនៅអើយវាថាយើងនៅស្ងៀមយើងអត់កឈីកឆនៅអត់ស្ងៀមអីចឹងទៅពួកឯនៅមួយមួយយាយយើងត្រូវរៀបព្រឹករៀបពីឲ្យសមរម្យជាចៅអីចឹងណា ទាំងឡានប្រាថ្នាត្រៃលោបានេ ចជាផលសម្រាប់ចជាផលសម្រាប់ចជាផលសម្រាប់បាទសាធុសាធុសាធុក្រោយពីបញ្ចាស់បានបាត់បានមោទនាបានថាមោទនាបានចប់ដល់ព្រមហើយ ហើយឥឡូវហ្នឹងលោកចាប់ផ្ដើមសូត្រធម៌សូត្រអីហើយអស់លោកអើយសូត្រវេសូត្រអីហើយអស់ចឹងទៅគាត់ចាប់ផ្ដើមឆាន់ហើយអឺចន្លោះពេលឆាន់ហ្នឹងក៏យើងនៅតែអើយនេះដែរថ្វាយអង្គមលោកឬក៏ថ្វាយអង្គមព្រះពុទ្ធដែលរូបបដិមាអញ្ចឹងណាបងប្អូនហើយអើយចន្លោះពេលនេះលោកតាអាចារ្យគាត់ចាប់ផ្ដើមប្រកាសពីអើយ លុយកសាងនៅវេនភូមិនីមួយនីមួយអញ្ចឹងណាអញ្ចឹងវេនភូមិយើងកសាងបាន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 អីគាត់ប្រកាសប្រាប់ឲ្យដឹងហើយហើយលោកតាអាចារ្យហ្នឹងក៏ត្រូវជាតាខ្ញុំដែរព្រោះអីយាយខ្ញុំខាងឪហើយតាហ្នឹងគាត់បងប្អូនគ្នាបង្កើតអីចឹងណាគាត់ត្រូវប្អូនយាយខ្ញុំតែមិនយាយដែលខ្ញុំទៅមួយនេះយាយខាងម៉ែអញ្ចឹង សញ្ញណោអន្តយេចតតាសញ្ញណោបតាំងបញ្ញបលមៃអង្កម្មពេទេទេប្រវន្តទេយេកង្កតាំងសវិតិកាំកណ្ណੰបញ្ញបលមយេយេចតាំងកណជានំទេទេវេពន្វានិវេកយំតាំពេលោកកម្មយេ ជីវន្តាហារហេតុកាមេតយ៉ាងពោជនា ដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំទៅហ្នឹងខ្ញុំបញ្ញាប់មកវិញទេគ្រាន់តែគេវេអីហើយអស់ខ្ញុំចាប់ផ្ដើមមកផ្ទះហ្មងទៅខ្ញុំអត់នៅយូរទេអើយត្រូវនៅញ៉ាំបាយវត្តអីទៀតដែរតែដោយសារតានឹកឃើញថារៀងបញ្ញាប់ដែរថ្ងៃហ្នឹងដូចជាថ្ងៃចេញលទ្ធផលប្អូនខ្ញុំប្រឡងបងប្អូនហើយពេលចឹងទៅនិយាយមែនអាពេលនៅវត្តហ្នឹងណាអើយលោកពូច្រើនណាស់ដែល គ្រាន់តែអាវ៉ាន់យួរនេះច្រើនយើងមកហូបមកម៉ានច្រើនមកម៉ែច្រើនមកម្លេះអូ មានគូមានប្រុសដៃក្រៅក្លង សិតតែមកហូបសិតចំណៃចំណុកមានអារម្មណ៍មិនដែរបានក្មួយប្រឡងជាប់ ហើយយាយតែមកដែរ តែមិញឯងក្មួយរំភើបឯងបានប្រាក់នេះអ្នកជូនតែប្រឡងឥឡូវ ឡង ចេញវគ្គ2នេះប្រឡងជាប់យើហ្មងមកពីវត្តឯងតែអារម្មណ៍មិនមែននៅវត្តទេឥឡូវរំភើបពេក មួយជាប់ម្ដាយមកបនឲ្យបនម៉ែម៉ាន អនុមោទនាយាបនកសាលត្រូវឯង តាធុតាធុតាធុអនុនោទនាយបន មានអារម្មណ៍មិនដែរកូនប្រឡងជាប់ មានអារម្មណ៍សប្បាយ ថាកូនជាប់ឯង កូនជាប់ទេពួកកូនបើម៉ែម្ដាយបង្រៀនថែម មានអារម្មណ៍រំភើបទេ អត់ភើបណាស់បានតែលឺដំណឹងថាកូនជាប់ម៉ែបាសកក់ឡងអូ អៅមានអារម្មណ៍មិនដែរពេលកូនប្រឡងជាប់ អូយ ឪពុកនេះមានអារម្មណ៍រំភើបញាប់ញ័រយ៉ាងខ្លាំង ខ្ញុំ បងប្អូនដូចដែលបានស្ដាប់សំឡេងឪពុកម្ដាយខ្ញុំចឹងគាត់សប្បាយចិត្តហើយលោកពូចិនគាត់ប្រាប់ថាបងប្អូនខ្ញុំជាប់ទៀតខ្ញុំឡើងកឈីកឆោពេញហ្នឹងហ្មងបងប្អូនហើយ។